Bạn số đây bong bầu nông ở khía bạn ấy xem ra video ní nhom nâng nai nom bong bầu nông ở khía bạn ấy score nâng cam thi rộng lôi muối bạn cam thi ní cứ chia cam thi đại lọ bằng phốt bà và pro ấy đã xa tại ca đọ lối cứ nhom đọ bàn lươn mình tén hay ca rọc lối có rọc bàn lươn mình tén đấy nó ngay nhom đôi chia mình bàn bằng hàng được nông channel ní nhật nhọp tí bạn bàn tay nhom mà bàn bằng hàng đấy được nông channel một tiền chẳng mà xin cho bong bầu nọ khía thưa ca cho cho môi nâng cam thi ní bạn đòi mình vô tròn chấm nói tròn ná bong bầu nọ khía ai trôi từ nông channel bao nhiêu một tiết bạn đã trôi từ nông YouTube máu bắt đầu máu bong bầu nọ khía search môi nhóm bạc bịch kim huống bạn đãនៅក្នុង channel មួយនេះគឺខ្ញុំមកបានបង្ហាញច្រើនមកពីរបៀបនៃការរកលុយជាមួយនឹងកម្មវិធីផ្សេងៗបាទនេះបងប្អូនអ្នកគ្នាអាចចូលមកក្នុងវីដេអូបងប្អូនអ្នកគ្នានឹងឃើញបាទនេះគឺខ្ញុំបានបង្ហាញបាទពីរបៀបនៃការរកលុយបាទជាមួយនឹងកម្មវិធីនេះគឺខ្ញុំបានបង្ហាញច្រើនមែនទែនបាទនេះគឺអញ្ចឹងដែរហើយខ្ញុំបានបង្ហាញពីរបៀបនៃការចុះឈ្មោះបាទដោយនៅក្នុងកម្មវិធីនេះអស់ហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាបើសិនជានៅមិនទាន់យល់បាទបងប្អូនអ្នកគ្នាអាចចូលមកក្នុង channel មួយនេះមកបាទឥឡូវបងប្អូនអ្នកគ្នាបាទដោយកុំឲ្យខាតពេលយូរអញ្ចឹងបងប្អូនអ្នកគ្នាអាចធ្វើការដំឡើងបាទកម្មវិធីនេះដោយគ្រាន់តែចូលមកក្នុង Play Store មកបាទហើយបន្ទាប់មកបងប្អូនអ្នកគ្នាបំពេញពាក្យថាបាទ ClipClaps បាទនេះបងប្អូនអ្នកគ្នាបាទនេះគឺ ClipClaps បាទគឺជាកម្មវិធីដែលល្អហើយអញ្ចឹងបងប្អូនអ្នកគ្នាអាចធ្វើការ download វាមកបាទធ្វើការ download កម្មវិធីនឹងមកបាទបន្តមកទៀតនៅពេលដែលដំឡើងពេញហើយបងប្អូនអ្នកគ្នាអាចចុចនៅលើពាក្យថា open បាទឬក៏បងប្អូនអ្នកគ្នាចូលទៅក្នុងអេក្រង់នៃទូរស័ព្ទបងប្អូនអ្នកគ្នាបាទបន្តមកបងប្អូនអ្នកគ្នាចុចចូលមកក្នុងកម្មវិធីនឹងមកបាទបងប្អូនអ្នកគ្នាបាទនេះគឺជាទម្រង់នៃកម្មវិធីនេះហើយបាទអញ្ចឹងការចុះឈ្មោះគឺបងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះបាទបានពីររបៀបទី1បងប្អូនអ្នកគ្នាអាចធ្វើការចុះឈ្មោះបាទជាមួយនឹងលេខទូរស័ព្ទដៃបាទហើយលេខទូរស័ព្ទដៃបងប្អូនអ្នកគ្នាកុំដាក់លេខ0នេះបាទបើសិនជាបងប្អូនអ្នកគ្នាដាក់លេខ0គឺបងប្អូនអ្នកគ្នាមិនទទួលបានបាទនៅលេខកូដទេបាទគឺឧទាហរណ៍ថាបើឧទាហរណ៍ថា97អញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែដាក់97មកមិនចាំបាច់ដាក់លេខ0ទេណាអូខេអញ្ចឹងទី2គឺបងប្អូនអ្នកគ្នាអាចធ្វើការចុះឈ្មោះបាទជាមួយនឹង Facebook account អញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំបានធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីនេះរួចហើយបាទដោយខ្ញុំបានធ្វើការចុះឈ្មោះជាមួយនឹង Facebook អូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញពីរបៀបនៃការចុះឈ្មោះបាទជាមួយនឹង Facebook តែម្ដងអូខេនៅពេលដែលបងប្អូនទាំងអស់គ្នាចូលមកគឺដំបូងគឺវាមិនតាន់ចូលដល់ក្នុងកម្មវិធីនេះទេនៅពេលដែលបងប្អូនទាំងអស់គ្នាចុចមកគឺវានឹងឲ្យបងប្អូនទាំងអស់គ្នានឹង connect បាទជាមួយនឹងកម្មវិធីនេះជាមួយនឹង Facebook របស់បងប្អូនទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើតាមការណែនាំរបស់វាមកគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់នេះហើយអូខេអញ្ចឹងកម្មវិធីនេះគឺការលេងគឺបងប្អូនទាំងអស់គ្នានេះគឺឃើញហ្នឹងបាទគឺឃើញបាទនេះគឺយើងរកលុយដោយគ្រាន់តែមើលបាទវីដេអូរបស់កម្មវិធីនេះបាទអញ្ចឹងកម្មវិធីនេះនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះបន្ទាប់មកបងប្អូនទាំងអស់គ្នាបំពេញលេខកូដអ្នកណែនាំបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់$1ហើយការចុះឈ្មោះគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់$1ទៀតអញ្ចឹងសរុបមកគឺបងប្អូនទាំងអស់គ្នាទទួលបានទឹកប្រាក់បាទចំនួន$2តែម្ដងបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅពេលដែលយើងមើលវីដេអូអញ្ចឹងបាទគឺវានឹងលោតជាកាដូឲ្យយើងហើយបាទគឺវាលោតជាកាដូឲ្យយើងហើយអញ្ចឹងកាដូនេះយើងអាចធ្វើការណែនាំឲ្យគេហ្នឹងគឺយើងនឹងបានកាដូនេះមួយទៀតបាទហើយកាដូនេះគឺយើងនឹងដកកាដូហ្នឹងគឺយើងអាចបាទបានកុសជាសញ្ញាកាតណាបាទគឺយើងអាចបាទផ្សងសំណាងគឺអាចបានរហូតដល់$10ឯណោះអូខេអញ្ចឹងបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចូលទៅនេះគឺជាកន្លែងដែលយើងរកលុយដែលមើលវីដេអូអញ្ចឹងយើងចូលមកកន្លែងនេះបាទ Reward នេះគឺជាកន្លែងដែលយើងអាចធ្វើការដកលុយដែរអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបន្តិចសិនបាទនេះគឺជាកន្លែង Redeem គឺជាកន្លែងដែលបងប្អូនទាំងអស់គ្នាត្រូវបំពេញលេខកូដអ្នកណែនាំអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចលើពាក្យ Redeem នឹងមកបន្ទាប់មកបងប្អូនទាំងអស់គ្នាបំពេញលេខកូដរបស់អ្នកណែនាំមកបាទអញ្ចឹងលេខកូដអ្នកណែនាំគឺខ្ញុំបានបង្ហាញនៅលើអេក្រង់ទូរស័ព្ទហើយបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាដាក់លេខកូដរបស់ខ្ញុំបងប្អូនទាំងអស់គ្នានឹងទទួលបានបាទទឹកប្រាក់បាទចំនួន$1អូខេអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាដាក់លេខកូដអ្នកណែនាំហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា Redeem មកគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់$1គឺវានឹងលោតនៅត្រង់នេះ
ចឹងខ្ញុំបានធ្វើការដកទឹកប្រាក់បាទនិយាយទៅគឺខ្ញុំមានទូរស័ព្ទ2បាទអញ្ចឹងការលេងរបស់ខ្ញុំហ្នឹងគឺខ្ញុំទទួលបានជិត$100ហើយបាទហើយទឹកប្រាក់គឺយើងអាចចូលមកមើលទៅហ្នឹងបាទហើយបងប្អូនអរគ្នាចង់ដឹងថាតើទឹកប្រាក់ដែលយើងដកហើយនៅត្រង់ណាគឺបងប្អូនអរគ្នាអាចចូលនៅកន្លែងនេះបាទចុចកន្លែងហ្នឹងមកនេះបងប្អូនអរគ្នាបាទទឹកប្រាក់គឺខ្ញុំដកបាន$47បាទសម្រាប់ទូរស័ព្ទដៃនេះមួយបាទអញ្ចឹងទូរស័ព្ទដៃមួយទៀតគឺខ្ញុំដកបានប្រហែលជាប៉ុណ្្នឹងដែរបាទអញ្ចឹងបងប្អូនអរគ្នាបាទការដកទឹកប្រាក់ហ្នឹងគឺវាមានលក្ខណៈងាយស្រួលមែនតើអូខេអញ្ចឹងខ្ញុំនឹងធ្វើការដកបាននេះយើងកាដូណាដែលយើងមើលវីដេអូមិញណាបាទអញ្ចឹងយើងអាចធ្វើការដកអញ្ចឹងមកបាទយើងគ្រាន់តែចុចអញ្ចឹងមកបាទនេះយើង open ហ្នឹងគឺយើងចុច open មកនៅពេលដែលយើងចុចបានដល់នេះទៅគឺយើងនឹងឲ្យយើងនឹងនេះកុសជាសញ្ញាកាតអញ្ចឹងណាបាទនេះគឺ$10 $10 បើសិនជាយើងចុចចង់និយាយថាបើសិនជាយើងមានសំណាងគឺយើងបានរហូតដល់$10ឯណោះបាទអញ្ចឹងត្រង់នេះមួយទៀតបាទត្រង់នេះមួយទៀតគឺយើងចុចមកបាទចុចមកបាទអញ្ចឹងយើងចុចបន្តបើកមកខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាបាទអូខេអញ្ចឹងយើងអាចចុច open នេះបាទថែមមកបាទចុចមកបាទអញ្ចឹងខ្ញុំមកនឹងបង្ហាញបងប្អូនអរគ្នាបាទបាទអញ្ចឹងសូមធ្វើការរងចាំបន្តិចបងប្អូនអរគ្នាអូខេអញ្ចឹងខ្ញុំបានធ្វើការចុចអស់ហើយអូខេអញ្ចឹងនេះបងប្អូនអរគ្នាឲ្យតែលោតពណ៌លឿងអញ្ចឹងគឺយើងអាចដកបាទជាសញ្ញាកាតយើងកុសណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការកុសកាតបន្តិចអូខេនៅពេលដែលវាលោតពណ៌លឿងអញ្ចឹងមានន័យថាយើងអាចធ្វើការកុសកាតទាំងអស់នេះបានហើយអញ្ចឹងយើងចុចនៅលើហ្នឹងមកបាទបន្ទាប់មកយើងចុចនៅលើពាក្យថា play បាទចុចលើពាក្យថា play មកបន្ទាប់មកគឺវានឹងលោតកាតបាទចំនួន9សន្លឹកដើម្បីឲ្យយើងនឹងធ្វើការចាប់យកបាទអញ្ចឹងឲ្យអ៊ីនធឺណិតវាដើរស្រួលសិនបាទអញ្ចឹងនេះគឺវានឹងលោត9សន្លឹកមកហើយអញ្ចឹងយើងអាចចាប់យកសន្លឹកណាមួយក៏បានដែរអូខេអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំយកសន្លឹកនេះចុះបាទនៅពេលដែលយើងចុចមកគឺយើងត្រូវចុចលើពាក្យថា confirm ម្ដងទៀតបាទនេះគឺយើងទទួលបាន40សេនបាទបន្ទាប់មកយើងចុចលើពាក្យថា clickអូខេអញ្ចឹងអានេះយើងមាន2ទៀតបាទអញ្ចឹងយើងអាចចុចនិចទៅមុខមកបាទបន្ទាប់មកយើងអាចបើកជាសញ្ញានឹងម្ដងទៀតបាទអញ្ចឹងយើងចុចមកបាទតែបងប្អូនអរគ្នាបាទអញ្ចឹងយើងចុចបាទអញ្ចឹងយើងចុចទៅមុខមួយទៀតមកនេះ$10នៅអ្នកបងប្អូនអរគ្នាបាទអញ្ចឹងយើងចុចមិនហ្នឹងគឺខុសអញ្ចឹងណាបើយើងចុចត្រូវគឺយើងបាន$10បាទបន្ទាប់មកចុចនិចទៀតមកហើយអញ្ចឹងខ្ញុំនឹងរើសតំណែងទៀតបាទចុច confirm បាទតែទៀតអូខេអញ្ចឹងយើងចុចទៅ click មកបាទនេះ10នេះ$1បាទ$1នៅនេះអូខេអញ្ចឹងយើងចេញទៅវិញបាទឥឡូវគឺយើងចុចទៅនេះមួយទៀតមកបាទ$1យើងចុចទៅនឹងមកបាទបន្ទាប់មកយើងចុចលើពាក្យថា play ទៀតមកអូខេអញ្ចឹងយើងត្រូវចុចបាទនេះគឺមានរហូតដល់3បាទអញ្ចឹងយើងចុចមកបាទអញ្ចឹងយើងយកទៅនឹងទៀតបាទចុច confirm បាទ30សេនបាទអញ្ចឹងយើងចុច select អូខេអញ្ចឹងយើងចុចនេះបងប្អូនអរគ្នាបាទ$1នៅនេះទាំងអស់បាទអូខេយើងចុចនិចទៅមុខទៀតមកបាទអញ្ចឹងយើងចុចបើកទៀតមកបាទចុចលើ confirm បាទ30ទៀតបាទអញ្ចឹងយើងចុចទៀតនេះបងប្អូនអរគ្នាបាទ$1នៅនេះទាំងអស់អូខេយើងចុចទៅមុខទៀតបាទអញ្ចឹងខ្ញុំចង់ដឹងខ្ញុំចុចទៅនឹងទៀតបាទចុច confirm ដល់កយបងប្អូនអរគ្នាបាទចុច click មកអូខេ50សេនបាទនេះ50សេននៅនេះអូខេអញ្ចឹងយើង back ថយក្រោយបាទអញ្ចឹងយើងនៅទៅនេះទៀតបាទ$10ទៀតអូខេយើងចុចមកអូខេអញ្ចឹងយើងត្រូវចាប់ម្ដងទៀតបាទតំណឹងមាន2អូខេខ្ញុំចុចទៅទៀតបាទខ្ញុំចង់ដឹងអូខេចុច confirm អូខេបងប្អូនអរគ្នាបាទអញ្ចឹងនិចទៅមុខទៀតបាទចុចទៀតមកបាទផ្សេងទៀតបាទសយមែនតែនហ្មងបាទ$10នៅនេះអូខេឥឡូវយើងចុចទៅនេះទៀតបាទចុចទៀតមកបាទបន្តមកយើងចុចទៀតបាទអូខេបាទឥឡូវចុចទៀតបងប្អូនអរគ្នាបាទ
đỏ coi bong phone nó kia bà ok lấy dương nơi tầm mùi tiết tế bà 50k ok chọn mó bà chọn mó còn 3 rồi ok bà chẳng dương bay thôi còi bà chẳng dương ban thưa ca ở hỏi bà đầu bong phone nó kia bà lấy cứ nhôm ban thưa ca bà ở hỏi bà bàn tay ở nhôm chập tới đôi dựng sối bà cứ bàn tay xài sập sen 30 sen ok chẳng bong phone nó kia bà ní bong phone nó kia phải chỉ khơi nhập phần tuổi bà ca câu hỏi này cứ dương nâng từ bàn phần tụ bàn thèm chẳng ok chẳng dương chọn là lừa nâng máu bà hay dương thưa ca đồ bà phần tụ dương tới chia tật lối nữa bà dương chọn lừa ấy chén ok chẳng bong phone nó kia bà chẳng bong phone nó kia phải chỉ vô pi vậy để khi bàn gì ấy trong bong phone nó kia ai bà thưa ca cho mua tới bà đâm bây giờ tụi bàn tật prạ bà pi cam thì mùi nè chẳng cam thì ní đôi nhôm mà bàn bằng hàng chẳng bong phone nó kia còn tại mưa video hỏi po lương ní cứ viên đào ấy bà nếu bây đây Việt đào đo này tivi cứ viên lột cả đồ tranh máu ok chào mơ bà ní cứ lột cả đồ tranh máu chẳng dương miền lẹ cả nặng nghi sưu không ca ly cho mùi bia chẳng á ok chẳng bong phone nó kia bà video mùi ní nhôm xôm mình chọc trầm tại bà này bà chẳng chụp kia được không video rồi